ដាក់ចោលណាបាទដាក់ចោលណាខ្ញុំដននេះចឹងអូនខ្ញុំឲ្យស៊ីទេខ្ញុំទេចេះឲ្យស៊ីផ្អែមទាំងអស់គ្នាចាមិនថានៅក្នុងឬក៏ក្រៅប្រទេសទេចាថ្ងៃនេះនឹងខ្ញុំរ៉ាវែនថតចេញពីភូមិជាទៀលឃុំជាទៀលស្រុកបាណន់ខេត្តបាត់ដំបងចាថ្ងៃបងប្អូនហើយថ្ងៃនេះផងដែរចានាំបងប្អូនមកចាប់ក្តាមនៅស្រុកស្រែបងប្អូនចានេះតាមពិតមិញខ្ញុំចាប់បានខ្លះហើយដល់ទៅពេលទៅក៏ភ្លេចថតជម្រាបសួរពុកម៉ែបងប្អូននេះតោះទៅចាប់ក្តាមទាំងអស់គ្នាបងប្អូនមកចាប់ក្តាមទាំងអស់គ្នាណាអូនមើលបានមួយហើយអាយុគីបអើយតាមគីបដៃអូយបងអូនល្អទឹកអើយមើលក្តាមមិនឃើញតាមច្រើនណាបងប្អូនអើយដើរល្អទឹកអស់ហើយប្រាហើយទឹកស្រែក៏មានតាមស្រែដែរដល់ទៅពេលអញ្ចឹងទៅក្តាមចេញបងប្អូននេះតែបងប្អូនចាប់បានប៉ុណ្ណេះអូដាច់ជើងបាត់ទៅមួយទៀតវាត្រាំបងប្អូនចាអូតាមគីបអូគីបអស់ហើយគីបដៃគីបជើងគ្នាវាអស់ហើយវាត្រាំចាអូនផ្អើលអស់ហើយផ្អើលក្តាមអស់ហើយខ្លួនដើរតិចទេដើរតិចទៅទឹកកុំឲ្យលលក់ទឹកកុំឲ្យលលក់ខ្លួនលក់ទឹកខាងខ្ញុំគេចាប់ក្តាមក្នុងស្រែអញ្ចឹងបងប្អូនចាក្នុងស្រែអូក៏ដូចមកច្រោះមកក្នុងស្រែក៏មានក្តាមហើយការចាប់ក្តាមផងនេះដែរបើដើរទៅទឹកល្អគឺមើលអត់ឃើញទេបងប្អូនចាបានទៅទឹកខ្លាអញ្ចឹងទៅលោបអញ្ចឹងទៅណាមួយមិនទៅដល់ណាបាត់ហើយទេអើមិនឃើញមកផ្លេតមិនបាត់
បងប្អូនចងផងក្តាមផងបងប្អូនតោះតើមើលខាងមកទៀតបងប្អូនជីវិតអ្នកស្រែបានតែប៉ុណ្្នឹងក្តីសុខហើយបងប្អូនចាតើបងប្អូនចាតោះទៅផ្ទះត្រួតត្រាំក្តាមតែទៅដល់យើងលាងវាឲ្យស្អាតបានទៅចាត្រាំតកកទៅយកច្រាស់ដោះវាឲ្យស្អាតតមកទៀតមកចាំយើងដាក់ត្រាំក្តាមតឥឡូវទៅទស្សនាវីដេអូត្រាំក្តាមទាំងអស់គ្នាភ្លៀងខ្លាំងទៀតដែរបងប្អូនណាអ្នកភ្លៀងឡើងលេចមេឃសូមអភ័យទោសផងបងប្អូនចាក្តាមត្រាំរបស់ខ្ញុំអត់បានថតវីដេអូទេបងប្អូនចាព្រោះមកដល់ក៏រៀបដាក់ធ្វើពុបប៉ាប់ទៅអត់មានអ្នកថតឲ្យអញ្ចឹងទៅក៏អត់បានថតទេបងប្អូនចាសូមអភ័យទោសផងចាប៉ុន្តែឥឡូវមេភ្លៀងទៀតដែរបងប្អូនចាចាំមើលភ្លៀងរួចជីឆ្កែលមើលទៀតសិនទៅលោកមានក្តាមទៀតឬក៏ខ្យងអីចឹងយើងអាចរើសបានទៀតបងប្អូនចាខ្ញុំចូលចិត្តណាបងប្អូនបើសិនបងប្អូនណាចូលចិត្តចាប់ក្តាមចាប់អីដូចខ្ញុំចាមកនៅស្រុកខ្មែរមកបងប្អូនពេលកំពុងភ្លៀងណាបងប្អូនចាបែបហ្នឹងចាស្រស់ស្អាតណាបងប្អូនចានៅជនបទបែបហ្នឹងឯងបងប្អូនចាពេលដែលភ្លៀងធ្លាក់ពេលថ្ងៃក្តៅគឺសភាពខុសគ្នាចាប៉ុន្តែនេះភ្លៀងធ្លាក់បងប្អូនចាភ្លៀងធ្លាក់ខ្លាំង
ខ្លាំងយកតែមែនតែនណាបងប្អូនមិនមែនខ្លាំងលេងហ្នឹងដាក់1មេធំជាងម្សៅមិញទៀតចាពេលភ្លៀងចឹងណាបងប្អូននៅឃើញកាលខ្ញុំនៅតូចតូចនោះដែលខ្ញុំដើរដូចខ្ញុំស៊ូមកឲ្យចិត្តទេបងប្អូនចាមានមនុស្សដើរលីអីវ៉ាន់មួយក្រុងតាមពិតដើរពេលដើរត្រូវទឹកភ្លៀងចឹងមានក្តីសុខបងប្អូនចាហើយបើសិនជាយើងពិបាកចិត្តអីចាយើងអាចដាក់ត្រូវទឹកភ្លៀងចឹងដូចអានេះនិយាយទៅដូចរោគព្យាបាលចិត្តចឹងពិបាកចិត្តអីអាចមានបានបងប្អូនចាដូចចាកើមនោះចាមនុស្សដើរបងប្អូនចាលីក្រុងស្រូវក្រុងស្មៅតែស្គនណាបងប្អូនហើយត្រូវទឹកចេះលេខស្រែមុខផ្ទះនេះបាត់ហើយបងប្អូនណានេះភ្លេងយកមិន1មេឥឡូវដាក់1មេទៀតឥឡូវលេខបាត់ហើយនេះលេខស្រូវមុខផ្ទះហ่ะថតនៅនឹងទឹកភ្លៀងហ្នឹងកាឡូថតវាអត់កើតចាព្រោះទូរស័ព្ទខ្ញុំប្រើ Android ទេតែនៅខាងក្រៅខ្ញុំហ្នឹងគឺភ្លៀងធ្លាក់ខ្លាំងបងប្អូនចាចាប់ដើមរាំងហើយបងប្អូនចាលើមតិចតែលើមចេះបើដល់កាត់ភ្លៀងវិញដឹងតែផ្លាស់សាយត្មងឡើងមក1មេទៀតបងប្អូនចា3មេហ្នឹងថ្ងៃនេះគាត់ថាភ្លៀង3ដងមួយថ្ងៃមកកាប់ភ្លៀង
ลงพลังนะบางปอนจ้าเพลงให้จอเด็ดบางปอนเมื่อหลักเธอเมื่อดำเน่าเพลงคลางจังเล็กอาหายบางปอนนะเสาหมกแกงยอมคือเล็กแต่มองบางปอนเป็นตึกชานจังคือจับกระดามอดบานได้บางปอนจ้าตึกชานเป๊กบ่ตึกติดโดยปรึกมันจังคือเชิงจับมันหล่อจ้าจับมือเคยสู้แต่นี่คือเล็กvậy tới lệch khăn tao mong bong bồn chà liền hai sao thiệt bong bồn chàจ้าบองปอนจ้าปตับปีเมย์แรงมาจ้านี่น่ะเราแปะตอนได้กราบไปปันแต่เล็กอ้อยสไลด์หมกเตี้ยบองปอนเอ้ยจ้ายกไม่นบเลี้ยวไม่จับกระดามันแต่อย่าเรานี่จับดามเล่นกาดปันดอยนู่ซอตุงน้องคือปูกอดมากับตบตึกกับไอที่ตึกก็บองปอนจ้ามาตึกโฮเจนวิงปันแต่เล็กอาหารนี่บางคนจะสื่อแต่เล็กจังอัดไอตีจ้าบอลอัดแต่เล็กจังเองแต่ก็มอยมาให้มาเตี้ยเล็กให้เล็กเตี้ยอันนั้นจำมาติดไอ้หยาบไอ้สื่อบางคนจ้าโปรยยำเนื้อสายยำดังจ้าแต่บาสันเจียบานแต่มาหยบปีหยบไอ้เล็กจ้าใครเรียงละโหดอัดเพลียมาเตี้ยเอ็มตะมองบางคนไอ้สื่อละอ่อนนะปูก็มาตกตึกแสดบองปอนเอ้ยนี่จ้าหมกเตี้ยปัตตาไปเพลียงมาแม่มาบองปอนจ้าเล็กอ่ะละลิงเนี่ยสระขังหมกเตี้ยยอมนั่นก็เล็กได้บองปอนจ้าสระเวงก็อัดไออันนี้สายเรียงตะเนียบได้เล็กอ่ะให้ปะโฮแจ้งไหมอ่ะ
mong mua chiên mày à mong tâm mong muaประมาณนาทีแม่ตัวน่ะงอมเพลงตำปีเมาสวงปะโฮตึกจังปะดอยโอ้ยไม่เพลงเรากันนัดยบนิ่งกายจังชรานะเมียกายปะ